បាទអញ្ញាក្រប់ច្រៀបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទថ្ងៃនេះសំឡេងដោយអត្ថបទបាទដកស្រង់តាក់ទងនឹងប្រវត្តិលោកតាសួងបាទប្រិយមិត្តមួយចំនួនបានចេះខ្លះហើយតាក់ទងនឹងលោកតាសួងគឺជាបាទមនុស្សអាចារ្យម្នាក់ដែលអាចព្យាបាលចម្ងឿបាទគ្រប់ប្រភេទហើយបាទចេះមុនអកុំសាក់យ៉ន់ហើយប្រជាជនថៃក៏គេគ្រប់កោតខ្លាចបាទដល់លោកតាផងដែរ ហើយប្រសិទ្ធនាមលោកតាថាគឺជាព្រះអធិតេកិត្តផងបាទអញ្ចឹងប្រិយមិត្តចង់ដឹងយើងតាមដាននៅអត្ថបទបាទនោះស្រងនេះដូចតទៅកូនខ្មែរនៅទឹកណាស់ដែលបានស្គាល់លោកតាលោកតាសួងឬក៏គេហៅថាទេវតាដ ᱟ ដីសំបីតែស្ដាច់ថៃក៏គោរពកោតខ្លាចដែរប្រិយមិត្តខ្លះក៏ជ្រាបពីលោកអៅសួងឬក៏លោកតាសួងគឺជាកូនរបស់លោកតាឈួននិងលោកយាយសွန်ដែលជាអ្នករស់នៅក្នុងសក់ គូលែនស្រុកគូលែនព្រំទេពលោកតាឈួនបានអនិច្ចកម្មនៅក្នុងឆ្នាំ1979ក្នុងជនមេយុ80ឆ្នាំលោកតាសួងប្រសូតនៅភ្នំគូលែនស្រុកគូលែនភ្នំទេពនៃខេត្តព្រះវិហារលោកតាសួងមានបងប្អូនបកកើតចំនួន5នាក់កាលពីអាយុ10ឆ្នាំកុមារសួងតែងតែសុំឪពុកម្ដាយទៅបូសហើយឃើញកុមារសួងនៅតូចពេកឪពុកម្ដាយក៏មិនអនុញ្ញាតឲ្យទៅបូសទេ លោកកុមារសួងអាយុ15ឆ្នាំទើបឪពុកម្ដាយបានអនុញ្ញាតឲ្យទៅបួសលោកអៅសួងឬក៏លោកតាសួងបានបួសជាសាមណេរនិងជាភិក្ខុនៅវត្តភ្នំកូលេនព្រំទេពក្រោយមកភិក្ខុសួងបានចាក់ចែងពីវត្តទៅធ្វើជាធរៈកមុលនៅលើកំពូលភ្នំត្បែងមានជ័យប្រមាណជាង20ឆ្នាំក្រោយមកនៅឆ្នាំ1970លោកតាសួងបានក្លាយជាសេនាដ័យឆ្វេងរួមជាមួយនឹងគ្រូក្មេងឬក៏សេនាដ័យស្ដាំ ជំនាញខាងកោធាបានចោះបង្ហាញខ្លួនជាលើកដំបូងនៅក្នុងភូមិកំណើតរបស់លោកដើម្បីថ្វាយបង្គំឲ្យពួកម្ដាយនិងសួរសក់ຕົកញប់ញិតជិះរឿយរឿយលោកតាតែងតែនិមន្តទៅប្រាសាទក្រប់ទីកន្លែងនៅក្នុងទឹកដីខ្មែរបច្ចុប្បន្ន នឹងទឹកដីខ្មែរកាលពីអតីតកាលជាពិសេសនៅខេត្តស៊ីសាកេតនៅពេលលោកតាស្លៀកពាក់សគេហៅថាតាបោះនៅពេលស្លៀកសបាំងជីពោហៅលោកតាថាជាទូដងជនជាតិសៀមនិងខ្មែរខាងលើគោរពលោកតាខាងនោះដែលគេតាំងតែហៅលោកតាថាទេវតាដ ᱟ ដីឬទេវតាលេញដីសម្បីតែស្ដាច់សៀមក៏គោរពលោកដែរពីព្រោះលោកតាសួងបានមើលជំងឺបត្រីស្ដាច់សៀមឲ្យបានជា ដែលវាចាត់បណ្ឌិតអាឡម៉ង់ມັນអាចមើលជាលោកតាចាស់យ៉ាងស្តតជំនាញនៅវិជាព្យាបាលជំងឺដោយប្រើតិចចោទធាតឬក៏ធម្មបុលនុយក្លេអែរក្នុងរោគវិទ្យាដែលជាមរតករបស់អ្នកប្រាជ្ញខ្មែរតាំងពីសម័យអង្គមកលោកតាតែងតែប្រើវិធីនេះដើម្បីសង្គ្រោះជនជាតិខ្មែរនិងមនុស្សទូទៅ មីតជន៧សៀមជិះចរารถចង់រៀនវិជាពីលោកតាប៉ុន្តែវិជានេះអាចបង្រៀនតលតែអ្នកនោះមានចេតនាបេះដូងពុជពងជាខ្មែរទើបអាចសិក្សារៀនបានលោកតាបានចូលសមាបត្តិនៅថ្ងៃ8ខែកញ្ញាឆ្នាំ1999ត្រូវនឹងពុទ្ធសករាជ2543ស្ពានថ្ងៃព្រះរូបរបស់លោកតាត្រូវបានគេដំកល់ទុកនៅវត្តប្រៃផัฒនាសកភូសង្កខេត្តស៊ីសាកេតបតៃថៃជារៀងរាល់ឆ្នាំ គេត្រូវបាក់មឈូសកោស័កនិងកាត់ក្រចកចាញ់ក្នុងប្រឡឹងរបស់លោកតាពីភៀ10នៅតាមសន្ធិដ្ឋសះគណៈនិងជួយសង្គ្រោះដល់ជොតិជាតិខ្មែរនិងមនុស្សទូទៅនៅពេលវេលាដ៏គួរសម្លោកតានឹងរំលឹកខាន់ទៅកានទីបរមសកសបថ្ងៃព្រះបរមរូបរបស់លោកតាពូកែស័ក្តិស័ក្តិខាងនោះរហូតដល់ជនជាតិថៃគ្រប់គ្នាគោរពបូជាយ៉ាងក្រៃលែងដូចជាព្រះអតិទេពអញ្ចឹង លោកតាសួងមានសះប្អូនមួយអង្គកំពុងនៅមានព្រះចន្ទដល់ហើយព្រះនាមថាលោកតាសានដែរសត្វថ្ងៃគង់នៅវត្តទឹកជុំនៃប្រទេសកម្ពុជាចៅចៅចូលស៊ូនំគោរពដង្កុនដល់លោកតាសួងអ្នកសាច់ចាំងភ្នំត្បែងមន្តជ័យស្រុកកូលែនខេត្តព្រះវិហារនឹងសូមអោយលោកតាជួយតាមថែរក្សាជនជាតិខ្មែរនិងប្រទេសកម្ពុជាអោយជួបតែសេចក្តីសុខសេចក្តីចម្រើនជារៀងដរាបតរៀងទៅ ចូលចៅចៅនាំគ្នាគ្រប់ដឹកគុណមេដាបបៃតាគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដើម្បីជីវិតចៅចៅកាន់តែរុងរឿងជាភ័យយោភិបបាទប្រិមត្តនេះគឺតតងនឹងលោកតាស៊ុំតែខ្មែរយើងបាទភ័ក្តិតិចគឺមិនសូវជាស្គាល់ទេបាទលោកតាពូកាយលោកតាចេះនៅមុនអាគុំបាទសោតបាលីចេះអឺគូយ័នបាទស័ក្តិសិទ្ធហើយប្រជាជនថៃគេគ្រប់ស្រឡាញ់បាទកោតសរសើរហើយនឹង គោរពលោកតាខាងនេះដោយចាត់ទុកថាលោកតានឹងគឺជាព្រះអតិថិទេផងដែរបាទឥឡូវនេះត្រូវបានអឺឥឡូវនេះព្រះស័ព្ទរបស់លោកតាគឺនៅមាននៅឡាវនោះទេគឺនៅនៅឯខាត់ស៊ីសាកេតនៅប្រទេសថៃនៅឡាវបាទបាទអរគុណណាស់ប្រិមត្តសម្រាប់ការតាមដាននៅអត្តបត្តិបាទប្រវត្តិរបស់លោកតាសួងហើយសូមបនកុសលបាទអតិសហើយក៏សូមដាល់វត្ថុស័ក្តិសិទ្ធបាទជួយថែរក្សាបាទជាប្រព័ត្រយើងឲ្យមានសុខភាពល្អជួបតែសំណាងល្អគ្រប់គ្រប់គ្នាផងដែរ អកុសលនេះប្រិមត្តសូមបញ្ចប់នៅអត្ថបទរបស់ខាងនេះ